ះឯងជាសិស្សពូកែថ្នាក់ទី4នៃសាលាអន្តរជាតិបណ្ដុះបញ្ញាតើប៉ិតមែនដែរឬទេចាប៉ិតមែនហើយតើខ្ញុំអាចសុំសួរឯងចំនួន4សំណួរតាក់ទងនឹងស្រុកខេត្តរបស់យើងបានដែរឬទេចាបានសំណួរទី1សួរថាជំរាបសួរពុកម៉ែបងប្អូននិងមិត្តភក្តិជាទីស្រឡាញ់ទាំងអស់គ្នាអ្នកខ្ញុំឈ្មោះរឿនកនិកាជាសិស្សថ្នាក់ទី6នៃសាលាអន្តរជាតិបណ្ដុះបញ្ញាសាខាសំរោងយ៉ោថ្ងៃនេះអ្នកខ្ញុំមាន4សំណួរសម្រាប់សួរទៅកាន់មិលាតើឥឡូវយើងទៅជួបជាមួយមិលាទាំងអស់គ្នាសួស្ដីមិលាខ្ញុំនៅតែឯងជាសិស្សពូកែថ្នាក់ទី4នៃសាលាអន្តរជាតិបណ្ដុះបញ្ញាតើប៉ិតមែនដែរឬទេចាប៉ិតមែនហើយតើខ្ញុំអាចសុំសួរឯងចំនួន4សំណួរតាក់ទងនឹងស្រុកខេត្តរបស់យើងបានដែរឬទេចាបានសំណួរទី1សួរថាតើខេត្តស្វាយរៀងមានព្រំប្រទល់ជាប់នឹងខេត្តណាខ្លះចាខេត្តស្វាយរៀងមានព្រំប្រទល់ជាប់នឹងខេត្តព្រៃវែងនិងមានព្រំប្រទល់ជាប់នឹងទឹកដីកម្ពុជាក្រៅសំណួរទី2សួរថាតើខេត្តស្វាយរៀងមានស្រុកក្រុងចំនួនប៉ុន្មានចាខេត្តស្វាយរៀងមានក្រុងចំនួន2គឺក្រុងស្វាយរៀងនិងក្រុងបាវិតមានស្រុកចំនួន6គឺស្រុកចន្ទគ្រាស្រុកកំពង់រោលស្រុករំដួលស្រុករមីហែកស្រុកស្វាយជ្រុងនិងស្រុកស្វាយទៀបសំណួរទី3សួរថាតើខេត្តក្រចេះមានស្រុកក្រុងចំនួនប៉ុន្មានចាខេត្តក្រចេះមានក្រុងចំនួន1គឺក្រុងក្រចេះមានស្រុកចំនួន5គឺស្រុកឆ្លងស្រុកព្រៃស្រុកព្រែកប្រសពស្រុកសំបូរស្រុកស្នួលស្រុកចាត់បុរីសំណួរទី4សួរថាតើខេត្តក្រចេះមានព្រំប្រទល់ជាប់នឹងខេត្តណាខ្លះចាខេត្តក្រចេះមានព្រំប្រទល់ជាប់នឹងខេត្តស្ទឹងត្រែងខេត្តកំពង់ធំខេត្តមណ្ឌលគិរីខេត្តកំពង់ចាមនិងមានព្រំប្រទល់ជាប់នឹងទឹកដីកម្ពុជាក្រោមអរគុណមិលាឯងពិតជានិយាយបានល្អមែនឯងពិតជាសិស្សពូកែដូចពាក្យចេះនិយាយមែនជាចុងក្រោយពួកយើងទាំងពីរសូមអរគុណលោកគ្រូអ្នកគ្រូមាតាបិតាអ្នកអាណាជាបាននិងសិស្សសានុសិស្សទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការសន្ទនារបស់ពួកយើងទាំងពីរតាំងពីដើមរហូតដល់ចប់សូមអរគុណ